ណាបងប្អូនធ្លាប់ចេះរឿងបកោបកែវទេធ្លាប់ចេះរឿងបកោបកែវទេលើចាស់ចាស់និយាយទេណាអត់ដែលឮអត់ដែលឮនិយាយចាស់ចាស់អត់ដែលនិយាយរឿងនៅក្មេងស្ដាប់ទេហ្នឹងហើយអានេះនេះក្រាន់តែជារឿងប្រវត្តិសាស្ត្រខ្មែរយើងណានៅកន្លែងលង្វែកចាស់ក្រាន់ថ្មនិយាយឲ្យក្មេងស្ដាប់មាននិទានមាននិទានតែមនុស្សយើងណាកើតមកមានកូនគោមួយកូនមនុស្សមួយតែប៉ុន្តែកូនហ្នឹងមានរិទ្ធណាអាចហោះបានអីដល់ទៅជលទៅចាញ់គោយន្តរបស់សៀមទៅរត់ចូលព្រៃឫស្សីម្ដុំលង្វែកហ្នឹងហើយហើយព្រៃឫស្សីហ្នឹងវាច្រើនហើយគេចង់ចាប់យកបកោហ្នឹងឯងហើយវាចាប់បានព្រៃវាជ្រៅអញ្ចឹងទៅគេខ្ចីកម្លាំងយើងប្រើគេយកប្រាក់ដួងយកមកបាចណាប្រាក់ដួងយកមកបាចទៅខ្មែរយើងល្ងងចង់បានតែភ្លាមភ្លាមហ្នឹងកាប់ត្រៃព្រៃឫស្សីអស់បកោនឹងអស់កលែងពួនក៏គេចាប់បានតែណាអានេះគឺជារឿងមួយបញ្ញាស្មារតីដល់កូនខ្មែរយើងណាណាកុំឲ្យយកលុយជារឿងសំខាន់នោះណានឹងព្រោះតែហេតុហ្នឹងហើយមានលុយមានអីអីហ្នឹងធ្វើឲ្យភ្លេចភ្លាំងស្មារតីនៅអ្វីដែលជាសម្បត្តិរបស់ខ្លួនឯងជាពិសេសគឺគុណតម្លៃខ្លួនឯងសម្បីតែយើងចូលទៅកាន់សាសនាដតីហ្នឹងយើងក្រាន់តែថាឥឡូវហ្នឹងវាទាល់ដៃទាល់ជើងចូលទៅយកលុយសិនក៏មិនមែនជាមនុស្សល្អបើថាចូលទៅចូលឲ្យវាសុខតែមកទៅវាក្រាន់បើព្រោះវាបានស្មោះត្រង់នឹងខ្លួនឯងដែរតែបើក្រាន់តែថាចូលទៅយកលុយយកលុយគេអស់ឈប់ចូលជាមនុស្សក្បត់គេបាទណាក្បត់ទាំងខ្លួនឯងក្បត់ទាំងគេទៀតវាអត់ស្មោះត្រង់ដល់តែយើងវាខូចចឹងគេខូចតវិញដែរសាសនាដតីគេខូចតវិញដែរយើងវាសាបន្លំតែចូលចូលទៅចិត្តតែមកសការតាមគេយកលុយគេឲ្យឈប់ទៅដល់តែឈប់ទៅគេធ្វើវិធីមួយបើសិនជាចូលសាសនាគេមែនគេឲ្យដើរចន់ពុទ្ធរូបគេដាក់រូបព្រះឲ្យចន់ហ្នឹងបើពិតប្រាកដមែនគេអាហ្នឹងគេខូចតាមក្រោយយើងទេមិនមែនគេខូចមុនយើងទេមិនមែនខូចមុនយើងទេយើងអ្នកខូចមុនយើងអ្នកថាចូលទៅយកលុយសិនហើយដល់ចូលយកលុយហើយអត់គោរពតាមគេគេមិនខឹងមិនខឹងគេធ្វើតវិញល្បិចគេធ្វើទល់នឹងយើងណាបើតោះគេវាអត់បានទេគេគ្រាន់តែដាក់ចឹងទៅណាឯងជន់ជន់ទៅបើមិនជន់ហីទៅរឿងយើងទេតាណានឹងខ្ញុំក៏ដែរអាភាពគ្រាន់តែរំលឹកដាស់តឿនណាឲ្យយើងមានម្ចាស់ការលើខ្លួនឯងគ្រប់គ្នានឹងតាំងពីការសិក្សារៀនសូត្រយើងជួនកាលដើម្បីរៀនយើងទៅកុហកគេសិនអញ្ចឹងទៅក៏វាមិនមែនជាមនុស្សល្អដែរណាកុហកបោកប្រាស់គេជាឈ្មោះនៃមនុស្សមិនល្អតែពុទ្ធបរិស័ទនឹងមិនមែនជាមនុស្សកេងប្រវ័ញ្ចនាទេគឺជាមនុស្សស្មោះត្រង់ជាមនុស្សមានសិលអានឹងទៅជាពុទ្ធបរិស័ទល្អតែក្នុងលក្ខណៈមួយទៀតបើសិនជាយើងចូលទៅដើម្បីចង់ដឹងណាដោយលក្ខណៈថាមិនចង់បញ្ឆោតណាណាទេ
ព្រោះសាសនាទាំងអស់ហ្នឹងសត្វតែអួតថាល្អយ៉ាងនេះយ៉ាងនោះយើងចូលទៅកំណត់ថាយើងនឹងសិក្សាមើលតើល្អមែនឬអត់គ្រាន់តែជាការដកពិសោធន៍មិនចង់កុហកគេទេណាអាហ្នឹងវាជារឿងផ្សេងមួយទៀតណាដោយព្រះសិរីមុតមុននឹងចូលទៅកាន់ពុទ្ធសាសនាចូលទៅសញ្ជ័យប្រពេជួណាទៅរៀនមែនទេរៀនដល់ទៅគ្រូនឹងខ្ទេចខ្ទីអស់រៀនអស់ចំណេះគ្រូនឹងឃើញតែអត់ខ្លឹមសារដើររកគ្រូផ្សេងទៀតណាអីសំណួរតទៀតនេះតើពុទ្ធសាសនារួមចំណែកក្នុងការអភិវឌ្ឍសង្គមជាតិអ្វីខ្លះណាពុទ្ធសាសនាវាមិនមែនចេះតែចូលមកជួយអភិវឌ្ឍសង្គមជាតិទេវាទល់តែសង្គមជាតិនឹងទទួលស្គាល់ពុទ្ធសាសនាសិនឧទាហរណ៍ដូចជាឆាត់យើងសួរតែឆាត់តើអាចការពារមនុស្សអ្វីខ្លះជាការចាប់ផ្ដើមមិនមែនពុទ្ធសាសនាមិនមែនឆាត់នឹងត្រូវមកបាំងមកការពារមនុស្សមុនទេគឺត្រូវមនុស្សកាន់មុនតើបឆាត់នឹងបាំងកម្ដៅថ្ងៃឲ្យបាំងភ្លៀងឲ្យបាំងត្រជាក់ឲ្យទៅណាហើយបើយើងកាន់ធ្វើលេងលេងភ្លៀងមកពីខាងលិចយើងបាំងពីខាងកើតហើយកាន់មិនត្រង់ក៏ឆាប់នឹងមិនអាចបាំងកម្ដៅឲ្យយើងបានល្អដែរណាយ៉ាងណាមិញពុទ្ធសាសនានឹងវាជួយដល់មនុស្សជាតិក្រោយពេលពីមនុស្សជាតិកាន់ធัวនឹងគោរពតាមអាវាតរបស់ព្រះសម្មាសម្ពុទ្ធនឹងលើកគុណសម្បត្តិត្រឹមតែសិល5សិល5យើងមើលយើងចេះតែចោទពុទ្ធសាសនាថាមកពីកាន់ពុទ្ធសាសនាទើបមានសង្គ្រាមទើបមានអំពើពុករលួយតែយើងមើលទៅសិក្ខាបទទី1មិនសម្លាប់សត្វសូម្បីសម្អោចឡើងទៅពុទ្ធសាសនាឯណាបង្រៀនឲ្យធ្វើកំភ្លើងបាញ់គ្នាតែចុះមនុស្សដែលកាន់កំភ្លើងបាញ់គេបាញ់ឯងនឹងសួរថាកាន់ពុទ្ធសាសនាដែរឬអត់អត់តែយើងបន្ទោសពុទ្ធសាសនាឬក៏បន្ទោសមកពីមិនកាន់ពុទ្ធសាសនាតែយើងវានិយាយវាមិនជាប់វាមិនចំរឿងណាណាអីបន្ទោសទៀតកាន់ពុទ្ធសាសនាហ្នឹងក្រយើងមើលពុទ្ធព្រាមប្រដៅមិនប្រយោជន៍បច្ចុប្បន្នដែលមនុស្សត្រូវការរស់ត្រូវប្រកបដោយអង្គ4ទី1ត្រូវខំប្រឹងប្រែងព្យាយាមណាបដិរូបបការីធុរវេឧដ្ឋាតាវិន្ទតេធនៈបុគ្គលបានទ្របដោយការប្រឹងប្រែងដោយការព្យាយាមអត់ធ្មត់មិនដាក់ធុរៈចោលណាអីប្រឹងប្រែងការទ្របសម្បត្តិមកហើយត្រូវតែរក្សាទ្របសម្បត្តិឲ្យគង់វង្សល្អមិនឲ្យខ្ជះខ្ជាយហើយត្រូវចាយវាតាមលំដាប់តាមឋានៈមិនឲ្យខ្ជះខ្ជាយនៅក្នុងអបាយមុខស្រីស្រាលបែងសពគ្រប់ទាំងអស់ដែលជាអបាយមុខពពុទ្ធហាមសួរថាអំពើអបាយមុខគ្រប់ប្រការទាំងអស់បានបាត់ពីប្រទេសយើងដែលកាន់ពុទ្ធសាសនាហើយឬនៅនៅការប្រព្រឹត្តអបាយមុខជាទង្វើនៃអ្នកកាន់ពុទ្ធសាសនាឬក៏មិនមែនមិនមែនរហូតដល់ចប់ពុទ្ធសាសនាកាន់ពុទ្ធសាសនាកើតអេតច្រើនណាហើយអេតមកពីអីអេតមកពីរឿងដាច់សិលហ្នឹងឯងគឺអត់មានស្មោះនឹងប្តីប្រពន្ធខ្លួនឯងដែលជាលក្ខណៈអ្នកប្រព្រឹត្តធម៌ហ្នឹងហើយបានជាទៅឆ្លងអេតហ្នឹងណាដូច្នេះអ្នកចម្លងឬក៏
អ្នកបង្កើតឲ្យមានមេរោគអេតហ្នឹងវាមិនមែនអ្នកណាទេគឺអ្នកដាច់សិលណាកណ្ដសិល5ហ្នឹងវាខ្លាំងជាងអាស័យការពារនោះទៅទៀតណាអាហ្នឹងគ្រាន់តែចង់ញែកឲ្យវាច្បាស់មកយើងនិយាយហ្នឹងឲ្យវាដឹងគ្នាណាដឹងគ្នាថាយើងបន្ទោសរឿងអីខ្លះឥឡូវនឹងបន្ទោសរឿងពុទ្ធសាសនារឿងអីខ្លះបន្ទោសក្រក៏ទោសអត់បានណាព្រោះយើងអត់បានប្រឹងប្រែងអត់បានថែរក្សាអត់បានស្អីស្អីតាមព្រះអង្គសម្ដែងហ្នឹងផងហើយអំពើហិង្សាពុទ្ធសាសនាគឺបង្រៀនពីកន្តីធัวសោរច្ចៈការស្ងប់ស្ងាត់មានព្រះនិព្វានជាអារម្មណ៍កូនមើងងាយម្ដាយពុទ្ធសាសនាបង្រៀនពីកតញ្ញូឲ្យកូនគោរពមាតាបិតាបិតាបិតានឹងដូចជាប្រព្រំផងទេវតាដើមផងពពាចាផងជាអហណៃបុគ្គលផងតើធัวទាំងអស់នឹងបានចូលទៅនៅក្នុងមនុស្សនឹងហើយនៅវាអត់តន់បានចូលទៅហើយចេះតែយើងសម្គាល់វត្តសម្គាល់អារាមសម្គាល់អីថាជាពុទ្ធសាសនាអត់ព្រមស្ដាប់អត់ព្រមសិក្សារៀនសូត្រនៅពុទ្ធអាវាទដល់ពេលចូលឆ្នាំជុំបិណ្ឌទៅវត្តតែម្ដងយកបាយមកស្រាក់ហើយនឹងមិនមែនជាទង្វើនៃអ្នកកាន់ពុទ្ធសាសនាទេណាជាទង្វើខ្លាចម៉ែអ៊ូជេតែប៉ុណ្ណោះទេអ្នកខ្លះទៅខែភ្ជុំនឹងខ្លាចខ្មោចម៉ែខ្មោចអ៊ូជេហ្នឹងវាមិនមែនជារឿងណាអ្នកកាន់គោរពអាវាទរបស់ព្រះសម្មាសម្ពុទ្ធទេណាហើយយើងមើលតែកុសលកម្មបត10មិនសម្លាប់សត្វមិនប្រព្រឹត្តខុសក្នុងកាមេមិនកុហកគេមិននិយាយអាក្រក់មិននិយាយញុះញង់មិននិយាយអត់ប្រយោជន៍ហើយផ្លែកផ្នែកផ្លូវចិត្តមិនព្យាបាទមិនមានមច្ឆាទតិមិនមានអវិជ្ជាការសម្លឹងរំពេចង់បានរបស់គេផ្ដេសផ្ដាស់ដូច្នេះវាអត់មានហេតុណាមួយវាផុសចេញពីពុទ្ធសាសនានឹងឲ្យសង្គមវឹកវរសោះវាវឹកវរពីសង្គមមនុស្សដែលអត់មានធัวទាំងអស់នឹងនៅក្នុងខ្លួនដែរណាកូនមើងងាយម្ដាយអត់មានកតញ្ញូតាធัวនៅក្នុងខ្លួនណាប្តីបាត់ប្រពន្ធអត់មានសិល5នៅក្នុងខ្លួនប្រពន្ធមើងងាយប្តីព្រោះមិនបានគោរពសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធបង្រៀនដែរមើងសិតតែដាក់ខ្វៀងពីពធរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់ដូច្នេះពុទ្ធសាសនាគឺនៅលើអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលឲ្យយើងប្រតិបត្តិនឹងឯងណាបើសិនជាយើងខំតែឃើញតែវត្តកើតច្រើនវិហារកើតច្រើនថាជាពុទ្ធសាសនារីចម្រើនអាហ្នឹងយើងមើលតែរបៀបដូចជាគួរលាន់ខ្លាំងណាអាទឹកភ្លៀងមិនព្រមមើលវាភ្លៀងស្រក់មកមិនសូវលឺខ្លាំងទេគួរលាន់លឺខ្លាំងតើសំខាន់នៃភ្លៀងបង្អោមកសំខាន់គួរលាន់ឬក៏សំខាន់ដំណក់ទឹកភ្លៀងណាដំណក់ទឹកភ្លៀងមិនមានសម្លេងខ្លាំងប្រមាណទេតែអាចផ្សើមផែនដីបានទេតែគួរលាន់ផាំងផាំងរន្ទះបាញ់ទៅទៀតមិនអាចធ្វើឲ្យផែនដីសាមទេប៉ុន្តែវាតំណាក់តំណងគ្នាមានភ្លៀងទៅមានគូឡាន់ហ្នឹងមានគូឡាន់មានភ្លៀងហ្នឹងប៉ុន្តែមានវត្ថុគឺមានវត្តអារាមហ្នឹងប៉ុន្តែគ្រាន់តែថាវត្តអារាមមិនអាចជួយមកស្រោចស្រពឲ្យចិត្តមនុស្សសុខបានដោយមិនមានធัวទេណាហ្នឹងនិយាយមិនស្ដាប់បានទេដាក់និយាយយ៉ាងណាព្រោះអីរឿងដែលយើងចូលមិនតាន់ទៅដល់ពុទ្ធសាសនាមកអំពីយើងមិនតាន់ចែកពុទ្ធសាសនានឹងឲ្យដាច់ពីសាសនាដទៃនៅក្នុងលោកនេះសាសនាច្រើនតែចែកពីរហៅថាពីហិរៈសាសនានិងពុទ្ធសាសនានៅក្នុងលោកនេះពុទ្ធសាសនាគឺខុសគេដាច់មិនដូចគេជាដាច់ខាតក្រៅពីពុទ្ធសាសនាគឺចូលទៅដើម្បីបន់ស្រន់អង្វរកសុំសេចក្តីសុខសុំព្រះជួយអានឹងគឺជាទិសដៅនៃសាសនាដទៃ
តែពុទ្ធសាសនាចូលមកគឺវឹកហាត់អប់រំខ្លួនឯងឲ្យទៅជាមនុស្សល្អអ្វីអ្វីនឹងសម្រេចបានដោយសារទង្វើរបស់ខ្លួនឯងអត់មានព្រះណាជាអ្នកឲ្យនឹងគឺជាគោលការណ៍របស់ពុទ្ធសាសនារហូតដល់ញាណខ្លួនយើងឲ្យរួចចាកផុតទុក្ខក្នុងសង្សារវដ្តណាដូចបងប្អូនគ្រប់គ្នាអ្នកសួរបងប្អូនតិចទៀតណាចាំស្ដាប់ណាចាំខ្លាយបងប្អូនមកខំរៀនបើខ្លួនឯងមិនខំរៀនខ្លាយជាសិស្សពូកែទេហ្នឹងហើយបើខ្លួនឯងខំរៀនខ្លាយជាសិស្សពូកែទេកែតើព្រះអ្នកឲ្យឬក៏ខ្លួនឯងអ្នកឲ្យហ្នឹងពុទ្ធសាសនាពង្រៀនតាមលក្ខណៈហ្នឹងគឺពង្រឹងគោលជំហរមនុស្សម្នាក់ម្នាក់មិនឲ្យប្តេជ្ញាផ្ដួលទៅលើព្រះជាម្ចាស់ទេមិនឲ្យប្តេជ្ញាផ្ដួលទៅលើទេវតាទេណែបងប្អូនកើតមកម៉ែចិញ្ចឹមឬព្រះចិញ្ចឹមម៉ែហ្នឹងហើយបានពុទ្ធសាសនាពង្រៀនឲ្យគោរពម៉ែឃើញទេព្រះដែលគួរគោរពនោះគឺម៉ែគឺឪហ្នឹងហើយណែខ្ញុំមិនអត់សោកគ្រូបន្តិចទៀតមានអ្នកសួរថាបើប្រសិនបើភ្លើងឆេះកាលខាងមុខតើសពសត្វគ្រប់រូបទៅកើតឯណាណានឹងសួរគ្រូអភិធម្មនេះដែរនៅក្នុងសេចក្តីនេះលោកមានសម្ដែងក្នុងអភិធម្មបរិឆេទទី5អភិធម្មតសង្គហៈនឹងមានសម្ដែងរឿងកម្មរឿងអីហ្នឹងនៅក្នុងគម្ពីរវិសុទ្ធិមគ្គនឹងក៏មានសម្ដែងជាប់ទាក់ទិនរឿងភ្លើងឆេះកាប់ឆេះអីហ្នឹងប៉ុន្តែមាននៅក្នុងគម្ពីរមួយទៀតនោះយើងហៅថាគម្ពីរទីឃនិកាយសម្ដែងពីចក្រពតតសោតហើយចក្រពតតសោតណាមានបុគ្គលប្រតិធោលំដាប់រហូតហើយសាបសូនធោនោះសាបសូនស្ដេចចក្រពតអញ្ចឹងទៅណានៅក្នុងចំណុចនេះលោកសំដែងថាផែនដីយើងនេះត្រូវឆេះផែនដីយើងត្រូវឆេះដោយភ្លើងឋានមនុស្សអត់មានទេពេលភ្លើងឆេះនឹងឆេះខ្ទេចទាំងអស់អ្នករស់នៅលើផែនដីរាល់ថ្ងៃយ៉ាងណាយ៉ាងណាក៏ត្រូវតែឆេះទាំងអស់ណាហើយសត្វមានកតិតែ2ទេគឺមួយទៅកាន់នរកមួយទៀតទៅកាន់ព្រហ្មលោកសត្វណាដែលមានមិឆាទតិនិយតមិឆាទតិអីចឹងទៅទៅកាន់លោកកណ្ដោនរកចឹងទៅដោយសារបាបកម្មមិនបានគ្រប់កតក្រែងចំពោះមេដាបេតាមិនបានប្រឹងប្រែងប្រព្រឹត្តប្រាំចរិយៈធម៌ឲ្យបរិសុទ្ធនឹងក៏ធ្លាក់ទៅកាន់នរកក្នុងសម័យដែលភ្លើងឆេះឆេះនរកហ្នឹងភ្លើងឆេះកាលឆេះកាប់ហ្នឹងសត្វនរកក៏ភ័យដែរពួកសត្វនរកណាទេវតាប្រមោនឹងប្រកាសប្រាប់ថាអូមួយសែនឆ្នាំតែថាមួយសែនឆ្នាំទៀតភ្លើងឆេះកាប់ហើយក្រាន់តែលឺប៉ុណ្ណឹងមនុស្សនឹងក៏ភ័យសត្វនរកអាភ្លើងនរកដែលឆេះនាំគ្រឿងស្រែក
រញ៉េរញ៉ៃរាល់ថ្ងៃហ្នឹងបាត់ក្តៅអស់ភ័យខ្លាចទៅអូតើភ្លើងឆេះកាប់ទៅយើងវោណោះលោកកនដនរោហ្នឹងអ្នកខ្លះភ្លីតក់ slot អីចឹងទៅខំបំពេញបុណ្យនឹកឃើញបុណ្យកុសលមកកើតមនុស្សដល់លកើតមនុស្សខំបំពេញប្រាំចរិយធម៌រហូតបានសម្រេចឈានទៅកើតព្រហ្មលោកនឹងមានចឹងណាទេវតាខ្លះឬតែភ្លើងចិត្តឆេះកាប់ហើយនាំគ្នាភ័យតក់ស្លុតប្រព្រឹត្តប្រាំចរិយធម៌រហូតទៅកើតឋានព្រហ្មទៀតនឹងហើយបើមនុស្សណាជាអ្នកមានមិច្ឆាទិដ្ឋិយើងនិយាយថាអត់ចេះស្ដាប់ពុកម៉ែធ្វើមុខកម៉ែកម៉ៅដាក់ពុកម្ដាយពុកម្ដាយថាអីហិតតវិញញ៉ាត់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 នឹងសិតតែមិនសមហ្នឹងសមទៅចឹងសមទៅដើម្បីជាការប្រព្រឹត្តខុសកន្លងអីចឹងទៅហើយដល់តែភ្លើងនឹងវិឆេះកាប់ទៅបែងចែកកតិសាស្ត្រនឹងចេញជា2ណាមួយទៅព្រហ្មលោកមួយទៀតទៅឋានរកហើយខ្ញុំក៏ដាសូមសំដែងរឿងតិចមួយអ្នកគ្រូណាសំដែងអំពីការដែលសត្វលោកជ្រប់ងប់ហើយមិនងាយលះបង់ទេស្អីស្អីបើថាបានជ្រប់ងប់ជាប់ចម្ពាក់ហើយអត់ងាយលះបង់ទេអាហេតុបច្ច័យដែលមិនបានលះបង់នឹងឯងជាកតិនាំឲ្យសត្វលោកនឹងវង្វេងរហូតរហូតប្រចាំសង្សារវដ្តហ្នឹងមានសំដែងអំពីវិជា11ដែលជាប់ពាក់ទិនរឿងវិខមួយអង្គចឹងសំដែងសង្ខេបតិចតិចគ្រាន់តែចង់បញ្ជាក់សត្វលោកអត់ងាយលះបង់មានអាមាត្យនឹងមានកូនប្រុសម្នាក់ហើយព្រះរាជាហ្នឹងចិត្តល្អព្រះរាជាហ្នឹងគ្រប់គ្រងរាជសម្បត្តិមានអគ្គមហេសីមួយខ្ញុំកណាមងាយសរសើរស្រីណាថាស្អាតទេកណាគុណចាស់ណាប៉ុន្តែខ្ញុំកណាឃើញជាដកនឹងស្រីនឹងស្អាតណាស្អាតហ្មងស្អាតស្អាតមិនកូនអាមាត្យនឹងគ្រាន់តែមកនឹងឃើញប្រពន្ធរបស់ស្ដេចអគ្គមហេសីស្ដេចនឹងបើតឆាន់បាយហូបបាយលែងចូលបើតរូបនឹងຕົកហូបបាយលែងចូលណាបើតដោយរូបនឹងគឺបានន័យថាវាចង់បានរូបនឹងក្រៃលែងចង់បានយកតែមែនតែនដល់នឹកហូបបាយទៅហូបចូលអត់7ថ្ងៃវោឪខ្ញុំចង់បានប្រពន្ធព្រះជាយីឈ្គោះទេហ៎ចង់បានប្រពន្ធព្រះជាណាដល់វោឪចុះឡើងតែមិនបានងាប់ខ្ញុំហ្នឹងតែអញ្ចឹងអូនស្រឡាញ់កូននិយាយពីស្រឡាញ់កូនទៅទៅដល់វាំងធ្វើមកជូព្រះយេស៊ូវមានរឿងអីខាងកូនខ្ញុំព្រះអង្គចង់បានប្រពន្ធព្រះអង្គហ្នឹងណាព្រះយេស៊ូវអើបើចង់បានខ្ញុំឲ្យមែនព្រះជានឹងឲ្យ7ថ្ងៃឲ្យទៅ7ថ្ងៃដល់ទៅឲ្យហ្នឹងទៅឲ្យនោះសុបាយចិត្តបានប្រពន្ធព្រះជាស្អាតណោះហើយដល់អញ្ចឹងនៅជាមួយនឹងទៅអគ្គមហេសីព្រះជាហ្នឹងដល់តែនៅទៅវាសុខជាមួយនឹងកូនអាមាត្យហ្នឹងឈប់មកជាមួយព្រះជាវិញវាកន់ទៅត្រង់ហ្នឹងណាដល់អញ្ចឹងទៅនេះវាចង្អៀតចង្អល់ក្នុងចិត្តព្រះជាថាអីថាឯងឲ្យគេ7ថ្ងៃអាគេនោះទៅបាននៅជាមួយគ្នាទៅវាស្អាតទៅប្រពន្ធអញបានគេចង់បានអញ្ចឹងនឹកឃើញអញ្ចឹងណាកាលតែនៅជាមួយខ្លួនអាចដឹងថាស្អាតមិនខ្មិចទេ
ដល់បាត់បងទៅវានឹកឃើញស្អាតទៅព្រោះអញមើលទៅបានគេចង់បានអញ្ចឹងនាងនឹងមិនទៅណាទេដឹងត្រឡប់មកវិញអានជាមួយអញអត់អញ្ចឹងណាជ្រុកងប់អញ្ចឹងបានន័យថាសัตว์លោកអត់ងាយលះបង់ទេណាសភាវៈនឹងសំបីយ៉ាងណាយ៉ាងណាពេលដែលពេញចិត្តជាប់ចិត្តស្អិតជាមួយហើយគឺថាអត់ងាយដើម្បីលះបង់នៅអ្វីដែលយើងចង់បានហ្នឹងឯងហ្នឹងដោយយើងពេញចិត្តជាមួយខណ្ឌនេះអញ្ចឹងណាណាដល់តែអញ្ចឹងព្រះជានឹងមើលអត់ឃើញអក្យមហេសីមកនឹកឃើញតែប្រពន្ធស្អាតប្រពន្ធស្អាតប្រពន្ធស្អាតព្រោះខដៅឆេះឆេះឆេះឡើងក្អួតឈាមចេញមកវ៉ោវ៉ោមកណាព្រះជានឹងក្អួតឈាមទុកតោកហ្នឹងដោយហេតុតែចង់បាននៅអវ័យដែលដែលជាទីឆ្លាញ់ហ្នឹងហើយអាហ្នឹងគេថាជាគ្រឿងធ្វើឲ្យសត្វលោកហ្នឹងវង្វេងវង្វេងរហូតប្រចាំសង្សារវដ្តដែលសត្វលោកមិនព្រមលះបង់នៅអវ័យដែលដែលវាអត់សារៈខ្លឹមសារសោះហ្នឹងហើយដល់ទាំងព្រះបរមពោធិសត្វលោកឆ្លាតហៅបណ្ឌិតពីរគឺអាយុរៈបណ្ឌិតនិងបុព្វសៈបណ្ឌិតមកដល់យើងធ្វើកលលោកបាយថាឥឡូវតែឯងឲ្យអាយុរៈបណ្ឌិតពោលថាបើបុគ្គលណាយើងហៅអ្នកលេបដាវអ្នកលេបដាវហ្នឹងដាវហ្នឹងមុតណាដាវហ្នឹងប្រវែងប្រមាណ12ធ្នប់មុតលេបដាក់ទៅចូលស្រួលរបស់គេហើយតែឃើញអញ្ចឹងព្រះជាមុខជាសួរយើងហ្នឹងហើយអ្នកឯងត្រូវប្រាប់ថាបុគ្គលណាដែលធ្វើការងារដែលយ៉ាងលំបាកជាងនេះបានគឺពោលថានឹងឲ្យប៉ណ្ណឹងហើយដល់តែបុគ្គសៈឲ្យពោលថាបុគ្គលណាដែលឲ្យពោលថានឹងឲ្យហ្នឹងវាក្រាន់តែពោលទេគឺសំដៅលើបុគ្គលណាដែលលះបង់ឲ្យទៅតែម្ដងហើយចំណែកយើងដឹងណាខ្លួនឯងដឹងបបួលព្រះជាទៅមើលមែនទៅមើលមែនឃើញគេលេបដាវអញ្ចឹងក៏ងាកទៅសួរអាយុរៈបណ្ឌិតសួរទៅអាយុរៈបណ្ឌិតពោលថាបើពិតមហារាជបុគ្គលដែលធ្វើបានដោយលំបាកជាងនេះទៅទៀតនោះគឺបុគ្គលថាដែលពោលថានឹងឲ្យព្រោះដាវហ្នឹងគេលេបមកដើម្បីបានតែតើដើម្បីបាននៅរបស់កាមគុណជាទីស្រឡាញ់មាសប្រាក់តែតើតែបុគ្គលណាដែលលះបង់ឲ្យនោះគឺអត់ដើម្បីបានអីមកវិញហ្នឹងហើយដល់អញ្ចឹងព្រះជាវាស្បើយពីក្នុងចិត្តអីគេនិយាយដូចត្រូវអញក៏មិនថាឲ្យទៅគេដល់ឥឡូវវាចាប់ស្រាប់តែទៀមទាយកមកវិញហ្នឹងហើយតាំងចំណុចហ្នឹងឯងថាកាលណាដែលយើងលះបង់ទៅគឺថាវាស្បើយទាំងអស់ពីក្នុងខ្លួនប្រាណហ្នឹងសប្បាយរីករាយក្នុងចិត្តជ្រះស្រឡះក្នុងចិត្តទាំងអស់ហើយកាលដែលជ្រះស្រឡះហ្នឹងគឺយើងលះបង់អ្វីៗដែលជាគ្រឿងកង្វល់ទាំងអស់ក្នុងចិត្តហ្នឹងណាហើយរៀងវែងតិចហ្នឹងវាគ្រូណាបន្តិចទៀតទៅបន្តិចគាត់ថាដល់ចឹងទៅសួរបុគ្គសៈបណ្ឌិតថាបើពិតមហារាជបុគ្គលដែលត្រឹមតែពោលថានឹងឲ្យហ្នឹងវាមិនតន់ក្រំបើទេទោះរបស់បុគ្គលណាឲ្យតែម្ដងអាហ្នឹងបានវាក្រំបើតែអឺអញបានឲ្យប្រពន្ធទៅគេតានឹកឃើញចឹងចឹងក៏សប្បាយចិត្តតិចទៀតនឹកអឺបានឲ្យចឹងសប្បាយចិត្តដែលចឹងងាកទៅសួរសេនកៈបណ្ឌិតដែលជាទូព្រះបរមពោធិសត្វព្រះបរមពោធិសត្វបន្ថែមចុងក្រោយញាតិញោមដឹងថាម៉េចទេ
ថាបុគ្គលណាដែលបានពោលថានឹងឲ្យមិនក្រនបើបុគ្គលថាដែលបានឲ្យហើយក៏មិនក្រនបើដែរទល់តែបុគ្គលណាឲ្យហើយមិនស្ដាយក្រោយទៅក្រនបើដល់ពោលប៉ុណ្ណឹងព្រះជាទៅអើយជប់ស្ដាយក្រោយឲ្យគេហើយមិនក៏ស្ដាយក្រោយទៀតនឹកចិនបាននឹកឃើញថាដល់តែយើងលះបង់អ្វីៗទាំងអស់អស់ភាពស្ដាយក្រោយអស់ភាពជាប់ជំពាក់ទីបំផុតយើងរកសេចក្តីសុខសម្រាប់ខ្លួនយើងឃើញពិតប្រាកដដែលសម្រាប់ជីវិតរបស់យើងនឹងឃើញសភាវៈសង្ខារដែលប្រព្រឹត្តទៅនឹងនឹងចូលរួមប៉ុណ្ណឹងខ្វះខាតនៃសេចក្តីយ៉ាងណាសូមលោកម្ចាស់គ្រូជួយបំពេញតាមសូមអនុមោទនាសាធុសាធុមិនបានមហេសីស្ដេចមិនមកវិញមកពីអីរឿងហ្នឹងវាមានមូលហេតុព្រះរាជាហ្នឹងមានស្នំច្រើនពេកវាមិនងាយបានទៅអើតនាងដល់នាងបានទៅកូនសេដ្ឋីនៅជាមួយរហូតហ៎រឿងអីណោះហ្នឹងហើយរឿងហ្នឹងចឹងឯងហើយសំណួរនៅច្រើនណាស់ចាំទុកយកទៅបកនៅសាលាវិទ្យាល័យសេរីសុផុនស្អែកណាស្អែកម៉ោងម៉ោងណាម៉ោងណាម៉ោងដូចគ្នាហ្នឹងហើយពីរកន្លះឆ្នាំកុលនៈប្រសាពុទ្ធសករាជ2551ត្រូវនៅថ្ងៃទី26ខែធ្នូឆ្នាំ2007វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនៅសាលាវិទ្យាល័យរស្មីសោភ័ណ្ឌឃុំត្រៀស្រុកស្ទោងខេត្តកំពង់ធំធ្វើបទមស្ការប្រតិណត្រៃសមាទានសិលមុនសង្ឃវិណាព្រះបរិត្តម៉ោង 2:30 នាទីរសៀលនេះត្រូវខ្ញុំកណ្ដាលសាធិជាមួយនឹងអវសារគ្រូនឹងសំដែងពធុទេសនាណាហើយតាមសេចក្តីនៃប្រក្រមនេះគឺ
មានទិសដៅមួយដើម្បីប្រមូលប្រាក់រត់តុកសម្រាប់សិស្សអង្គុយរៀនដែរណាខ្ញុំកណ្ដាលអាត្មាភាពបានចូលរួមសម្ដែងពធនៅនាវិទ្យាល័យនេះជាលើកទី2នៅឆ្នាំទៅមិញបានម្ដងណាឆ្នាំទៅមិញបានចែកសិភើឆ្នាំនេះសិភើបោះមិនទាន់ទៅទៅចូលរួមពុំប៉ុន្តែអត់ចេញទាន់ទេបែរជាកាលខែ4 10ថ្ងៃទៀតបានចេញណានឹងឲ្យអ្នកគ្រូឡើងបាញ់មិញទៅសុំ2ម៉ោងណា2ម៉ោងឲ្យបងប្អូនសាសនាសាខ្លះធ្វើមុខជូលឺថា2ម៉ោងណានឹងប៉ុន្តែយើងធ្លាប់អង្គុយមើលវីដេអូទេណាអាចលើកពី2ម៉ោងទេហ្នឹងហើយណាហ្នឹងបានមានភាសិតមួយរបស់លោកអ៊ំឆង្ការនោះគាត់ថាស្ដាប់អ្វីឬមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធម1ម៉ោងយ៉ាប់ត្រមអ្វីម្លេះណាលោកបាណាវាខ្វះតួកប្លែងវាខ្វះអីអីមើលមកឃើញមុខតែម្នាក់ហ្នឹងនិយាយតែឯងអញ្ចឹងទៅណាហ្នឹងហើយដើម្បីឲ្យមានការផ្លាស់ប្ដូរបរិយាកាសខ្ញុំកណាត្មាភាពហ្នឹងសំដែងជាការចាប់ដើមបន្តិចទៅហើយទុកឱកាសឲ្យបងប្អូនសិស្សានុសិស្សសាកសួរថ្ងៃមុនទៅសំដែងនៅសាលាអនុវិទ្យាល័យខេត្តពោធិ៍សាត់នោះក្រាន់តែបើកឲ្យសួរក្មេងៗសួរអត់អស់គ្នាណាមកឈុលចង់សួរច្រើនគ្នាណាហើយក្មេងៗនៅទីនេះមិនដឹងថាត្រៀមអីខ្លះទេសម្រាប់សួរហ្នឹងណាណាស់ឲ្យគិតសិនទៅចាំដល់ពេលឲ្យសួរសួរណាណាដើម្បីសេចក្តីចម្រើនណាហេតុដែលនាំឲ្យកើតទៅជាការយល់ដឹងគឺបរិបច្ឆកថាភាពនៃបុគ្គលជាអ្នកសាកសួរនាំឲ្យកើតបញ្ញាណាការស្ដាប់ការសាកសួរគឺជាមូលហេតុនៃការបាននៅបញ្ញាណានឹងមានធម្មកថាខ្លះសម្រាប់បងប្អូនគិតពិចារណាហើយសំបានឆ្លើយផងណាពេលសួរណាសួរឲ្យលើក្នុងកសែតទាំងអស់គ្នាណានេះដូចជាសំណួរតកតិនសំណួរណាមានលោកឯកហោទេសាសួរខ្ញុំកណាសូមស្ការថ្វាយបង្គំទូលលោកចាគ្រូដែលស្ដេចជ្រះខ្លាខ្ញុំកណាអើលោកបាទសូមឱកាសសូមអីនេះសូមសួរព្រះសម្មាសម្ពុទ្ធសម្ដែងថាសម្មគ្គីសម្មគ្គានឹងតបោសុខោការសាមគ្គីគ្នាជាហេតុនាំមកនៅសេចក្ដីសុខខ្ញុំកណាសួរថាបើសិនសាមគ្គីគ្នាទៅលួចទៅប្លន់ទៅកាប់ទៅចាក់គេនឹងការសាមគ្គីគ្នាធ្វើបុណ្យនឹងកុសលនឹងតើវាផ្សេងគ្នាយ៉ាងម៉េចណែអត្តន័យ2ហ្នឹងណែបងសំដែងថាសាមគ្គីនាំមកនៅសេចក្ដី
សេចក្តីសុខចាឥឡូវយើងប្រមូលគ្នាទៅលួចគេសាមគ្គីគ្នាដែរអាហ្នឹងវាយ៉ាងម៉េចដែរដល់នឹងមុនឧស្សាហ៍គ្រូសំដែងបន្តិចទៅដែរណាអ្នកមាតោអរតនាទិយសាខ្ញុំព្រះអង្គចាស់សូមនមស្ការថ្វាយបង្គំពុទ្ធពិជំបីនៃព្រះត្រៃរតព្រះចរតនាដល់ដងអដាមព្រះសាខ្ញុំពុទ្ធដោយសេចក្តីគោរពកោតក្រែងសូមនមស្ការថ្វាយបង្គំពុទ្ធលំចាស់គ្រូដែលជាគ្រូជាម្ចាស់របស់ខ្ញុំកណាដល់ដងអដាមខ្ញុំកណាសូមនមស្ការថ្វាយបង្គំពុទ្ធកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដែលគង់ក្នុងទីនេះខ្ញុំកណាសូមឱកាសពេលលោកចាស់គ្រូនិងកណាគុណចាស់គ្រូព្រះអង្គមានព្រះគ្រូចាអធិការវត្តក្តីដើមណានៅក្នុងគម្ពីរទីឃនិកាយប្រសូតផ្លេចឈ្មោះប្រសូតនឹងបាត់ហើយណាបានក្រានចាំនៃសេចក្តីកាលដែលប្របាទអាចារ្យតសិតតទៅចូលបំបែកពួកស្ដេចលិជវីដើម្បីបានគ្រប់គ្រងនៅនគរវេសាល័យណាហើយសំជាមួយនឹងពុទ្ធដីកាដែលព្រះអង្គសម្ដែងអំពីការបែកបាក់សាមគ្គីរំលែងឃ្លាតចាកសេចក្តីសុខសុខោសង្ឃេសសាមគ្គីសមគ្គីនិងតបោសុខោនិងការសាមគ្គីនាំឲ្យបាននូវសេចក្តីសុខអ្នកសិក្សាក៏ធ្លាប់បានសិក្សាអំពីចង្កឹះដែលមានតែមួយអាចកាច់បាក់ចង្កឹះច្រើនត្រឹមតែ10រួមគ្នាឡើងទៅកាច់លែងបាក់ណា10 20អីចឹងទៅទៅដល់ម្ដងធំអីចឹងទៅក៏មិនអាចដើម្បីនឹងកាច់បាក់បាននឹងកន្លែងហ្នឹងខ្ញុំកណានឹកឃើញចំណុចមួយជាមួយនឹងពជាដកដែលលោកសំដែងជាប់តាក់ទិននៅក្នុងការដែលព្យាយាមព្រះបរមពោសាទព្រះអង្គចេញបួសទៅត្រេកអរក្នុងភ្នោះបានធ្វើ7ថ្ងៃតែព្រះអង្គត្រង់នៅត្រង់នឹងយូរប្រមាណ52ឆ្នាំណា52ឆ្នាំហ្នឹងហើយត្រេកអរក្នុងភ្នោះហ្នឹងបានតែ7ថ្ងៃដោយយើងសិក្សាអញ្ចឹងយូរយូរទៅជួនកាលធុញទ្រាន់ក្នុងការសិក្សាអាចធុញទ្រាន់អញ្ចឹងណាតែព្យាយាមគុំប្រព្រឹត្តទៅដើម្បីបាននូវប្រយោជន៍ហើយព្រាមដែលជាបណ្ឌិតកុហកនោះធ្វើទានអត់សប្បាយចិត្តទេគាត់ធ្វើទានរហូតមកអត់ជ្រះថ្លាជាមួយសាមណព្រាមទេគាត់នៅធ្វើហើយប្រពន្ធចំណាយប្រពន្ធរបស់មន្តដប់ហ្នឹងក្រាន់តែចាប់ផ្ដើមរៀបការជាមួយមន្តដប់កុហកហ្នឹងមកស្អប់គាត់អស់យ៉ាងសាស្អប់ដោយពុះអសេរពឹសអញ្ចឹងតែត្រង់រស់នៅជាមួយនឹងប្តីនឹងរហូតមកតាំងពីរៀបការជាមួយគ្នាហ្នឹងជាចំណុចមួយចាប់តាក់ទិនរឿងការអត់ធ្មត់ព្យាយាមព្រះបរមពោសាទព្រះអង្គសម្ដែងអំពីអសេរពឹស
ມັນກໍໃບມືງຽອະເສລະປຶສມີກຳລັງໂຕຍຕາຍອີ່ຈັ່ງໃດກ່ອນທີ່ຂ້ອຍກໍດາເລີກຈຸດນັ້ນນັ້ນຈອງບັນຈັກໃຫ້ຄືນຖ້າສິກະໃດພຽຍາມນໍឲ្យມີການສາມັກກີສາມັກກີគឺជាធ្លុងមួយដើម្បីជាវិរិយភាពដ៏ឧត្តមឧត្តមរហូតដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងវិបដិរូបការីធុរវេឧទ្ថាតាវិន្ទតេធនាងការព្យាយាមដោយកាយព្យាយាមដោយចិត្តអត់ធ្មត់ដោយចិត្តនឹងរំលែងបាននូវទ្រព្យទ្រព្យក្នុងទីនេះលោកបញ្ជាក់ពីអត្តន័យទ្រព្យតាមមាសប្រាក់អីនឹងមួយហើយនឹងទ្រព្យចំណេះវិជ្ជាជាការចេះដឹងតទៅនឹងអាស្រ័យនឹងការព្យាយាមនេះជាគ្រឹះជាមូលដ្ឋានដោយទូព្រះបរមពុទ្ធសាសនាចឹងព្រះអង្គត្រូវការអត់ធ្មត់អត់ធន់ហើយសាមគ្គីទុតិបំផុតដាស់តឿនគ្នាទៅវិញទៅមកដើម្បីជាការក្រានរំលឹកកាន់តែក្នុងចំណុចនៃការដាស់តឿនក្រានរំលឹកគ្នាក្នុងចំណុចល្អហ្នឹងក៏ឈ្មោះថាមានសាមគ្គីរវាងគ្នានឹងគ្នាដាស់តឿនគ្នានាំគ្នាទៅរកនៅសេចក្តីសុខតើព្រះអង្គប្រកាសសម្ដែងថាការសាមគ្គីនេះជាមូលហេតុនាំឲ្យបាននៅសេចក្តីសុខពីព្រោះសាមគ្គីដើម្បីការដោះស្រាយនៅបញ្ហាហើយមើលកំហុសដោះស្រាយកំហុសមិនឲ្យប្រព្រឹត្តខុសឆ្គាំឆ្គងដតីច្រើនយ៉ាងនឹងខ្ញុំកណាចូលរួមសេចក្តីបណ្ដឹងខ្វះខាតនេះសេចក្តីយ៉ាងណាសូមលោកម្ចាស់គ្រូជួយបំពេញបន្ថែមសូមអនុមោទនីកណាទាំងសាធុជាការពិតហើយគោលគំនិតគោលដៅដែលព្រះតាមានប្រភពព្រះអង្គសម្ដែងអំពីការសាមគ្គីគឺជាហេតុញ៉ាំងការងារឯណានីមួយនឹងឲ្យសម្រេចណានឹងម្យ៉ាងទៀតគឺដើម្បីការមិនតក់តែងគ្នាទេក្រាន់តែយើងមិនតោះតែងគ្នានឹងសង្គមនឹងសក់ឬក៏មិនសក់ដែរណាសង្គមចោលក៏ដោយសង្គមអីក៏ដោយកុំតែតោះគ្នាណាអាហ្នឹងវាជារឿងសក់មួយហើយប៉ុន្តែក្រាន់តែថាយើងចែកទៅតែសាមគ្គីនឹងដើម្បីធ្វើអីបើយើងសាមគ្គីគ្នាដើម្បីធ្វើសេចក្តីអាក្រក់អាហ្នឹងវាការសេចក្តីសក់ត្រង់ដែលយើងមិនតោះគ្នាប៉ុន្តែផលវិបាកនៃអំពើកម្មអាហ្នឹងវាជារឿងថ្មីមួយទៀតណាប៉ុន្តែអានិសង្ឃផ្ទាល់នៃការសាមគ្គីគឺការបន្តគ្នាគឺការស្រឡាញ់គ្នាអាចញ៉ាំងគោលដៅនៃអ្វីៗឲ្យប្រព្រឹត្តទៅសម្រេចតាមគោលបំណងហ្នឹងប៉ុន្តែសាមគ្គីដែលព្រះតមានពុភាទ្រង់ត្រាស់សម្ដែងហ្នឹងវាទាល់តែបុគ្គលបានតាំងនៅក្នុងសាមគ្គីធម៌ត្រូវមានសារានិយធម៌6ទី1មានមេត្តាកាយកម្មណាអំពើដោយកាយលើកាយវិការអត់មានលើកដៃលើកជើងវៃតាត់ធៈគ្នាណាណានឹងតាកតួងនឹងដៃជើងមិនបៀតបៀនអ្នកដទៃនឹងដោយដៃជើងប្រការទី2គឺមេត្តាវិច័យកម្មពាក្យសម្ដីនិយាយទៅមិននាំឲ្យលំបាកត្រជាដល់អ្នកដទៃអានឹងវាផុសចេញពីបុគ្គលម្នាក់ម្នាក់ណាប្រការទី3មេត្តាមនោកម្មចិត្តគំនិតដែលគិតទៅក៏គិតនៅក្នុងរឿងប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃណាឯប្រការទី4គឺទិដ្ឋិសីលសាមញ្ញតាសីលសាមញ្ញតាគឺមានសិលដូចគ្នាសិលដូចគ្នាដោយសេចក្តីថាការប្រព្រឹត្តល្អដូចគ្នាការប្រព្រឹត្តល្អណាដូចគ្នាចរិយាការប្រព្រឹត្តនឹងស្មោះស្មើហើយប្រការទី5គឺទិដ្ឋិសាមញ្ញតាយល់ត្រូវដូចគ្នា
ណាយល់ថាមាតាបិតានឹងមានគុណដូចគ្នាយល់ថាគ្រូអាចារ្យនឹងគប្បីគោរពដូចគ្នាយល់ថាបុណ្យបាបមានដូចគ្នាណាការយល់ដូចគ្នានឹងជាហេតុនាំឲ្យមានសាមគ្គីធម៌បើយល់ខុសគ្នាសាមគ្គីគ្នាអត់បានទេណាហើយប្រការមួយទៀតនោះគឺសារណៈសាធារណៈភោគីចេះចែករំលែកចេះចែករំលែកនៅរបស់ដែលមានបរិភោគវៃនឹងមិនលាក់លៀមទេណានឹងជាហេតុនាំឲ្យមានសាមគ្គីភាពយើងមិនអាចបង្ខំមនុស្សដែលមិនត្រូវអធ្យាស្រ័យគ្នានឹងឲ្យសាមគ្គីគ្នាទៅបានទេវាទល់តែមានធัวដូចគ្នានឹងបានសាមគ្គីគ្នាទៅកើតណាណាស់នឹងសាមគ្គីនឹងប៉ុន្តែទិសដៅសំខាន់គឺព្រះដមេវភាព្រះអង្គឲ្យសាមគ្គីនៅក្នុងលក្ខណៈល្អនាំឲ្យសន្តានចិត្តរបស់បុគ្គលយើងម្នាក់ម្នាក់នឹងបានសុខសប្បាយផងហើយនឹងឲ្យអ្នកដទៃនឹងបានសេចក្តីសុខផងប្រសិនបើសាមគ្គីនោះមិនប្រព្រឹត្តទៅដើម្បីជាបុណ្យកុសលទេក៏ព្រះអង្គមិនចាំបាច់សម្ដែងដែរណានឹងឥឡូវចង់សួរបងប្អូនសាសានុសិស្សណាចាំឆ្លើយធ្លាប់មើលវីដេអូទេឡមើលទេហ្នឹងហើយចូលចិត្តរឿងវ័យឬក៏រឿងស្នេហាហ្នឹងហើយអីបើមើលហើយចូលចិត្តធ្វើតាមវីដេអូទេណាឃើញរឿងគេលេងវ័យគ្នាអីឡមើលទេអីលយទេតួវ័យលយទេណាអីឃើញគេជិះម៉ូតូហក់ក្នុងវីដេអូអីលយទេអីចង់លយដូចគេទេណាអេយើងគិតបន្តិចទៅយើងគិតថាពេលដែលគេវ័យគ្នានឹងគេវ័យដោយខឹងគ្នាមែនទេឬក៏គ្រាន់តែជាការលេងហ្នឹងហើយហើយចុះបើយើងទៅរំប៉ះជើងគ្នាវ័យគ្នាហ្នឹងអានឹងវ័យមេឬវ័យលេងហ្នឹងហើយហើយដល់អាបែកក្បាលក្នុងវីដេអូចេញឈាមបែកលេងដែរឬក៏បែកមែនទេចុះយើងបែកគ្នាកន្លែងរងវងរំហ្នឹងបែកមែនទេឬក៏បែកលេងលេងណាណាវាខុសគ្នាណាណាជិះម៉ូតូហោះអីអីហ្នឹងក្នុងវីដេអូល្អមើលណាប៉ុន្តែគេពាក់ខ្សែពាក់អីត្រឹមត្រូវណាមិនរំថត់ត្រូវហ្នឹងហើយយើងតែច្រឡំខ្លួនធ្វើតាមវីដេអូណាសួយហើយណាសួយតែម៉ងអត់នៅទេហើយដែលឃើញតួវីដេអូគេលេងធ្វើងាប់ទេណាចង់មកចាប់ទៅតួងាប់អីមានដែលឃើញទេឃើញហើយវាងាប់មែនទេណាហើយងាប់ច្រើនដងណាទូវីដេអូហ្នឹងក្នុងវីដេអូហ្នឹងហើយរឿងមួយក៏ឃើញងាប់រឿងមួយទៀតក៏ឃើញងាប់ប៉ុន្តែងាប់មែនទេណាចុះយើងបើលោឲ្យងាប់ឯងងាប់ម្ល៉េះដងហ្នឹងហើយកុំភ្លេចតែយើងងាប់តែងាប់ងាប់ម្ដងឯណាអត់មានងាប់អីឡើងជូតពួរលាក់នឹងចេញឲ្យញឹមដាក់គ្នាវិញកើតទេអត់ហ្នឹងហើយថ្មធ្លាប់ឃើញគេថតវីដេអូណាវ័យគ្នាធ្វើវ័យធ្វើខឹងប៉ុន្តែវ័យហើយគេសើចដាក់គ្នាអីយើងប្រយ័ត្នថាមិនបានគិតកន្លែងហ្នឹងវ័យគ្នាវ័យមែនទេវ័យលេងលេងមែនឯលេងហ្នឹងហើយហើយបែកក្បាលក៏បែកមែនទេដែរណាហើយបើថាបានងាប់ទៀតក៏ងាប់មែនទេដែរណា
អត់មានរឿងរឿងលេងរងលោមើអីដូចដូចវីដេអូទេណាណាកុំសាអីណាអត់មានពីណាឲ្យថ្លៃឈ្នួលដោយទូវីដេអូទេទូវីដេអូគេលេងមិនគ្រោះថ្នាក់បន្តិចបន្តួចមិនប៉ុន្តែទូខ្លះស៊ីមួយរឿងជាង10លានដុល្លារឯណោះណាតាមអាត្មាធ្លាប់ឃើញក្នុងទស្សនាវដីហើយយើងធ្វើបរោះក្លាហានជិះម៉ូតូបង្ហោះម្ដងបានគេឲ្យប្រមាណដែរណាបានគេឲ្យប្រមាណដែរបានគេឲ្យពាក្យមួយគេថាអាចឆ្លើយហ្នឹងហើយណាបានគេឲ្យពាក្យហ្នឹងដែរណាហ្នឹងហើយហ្នឹងហ្នឹងប៉ុន្តែចំណុចល្អដល់ច្រើនក៏យើងអាចយកមកជាបទពិសោធន៍មើលវីដេអូក្តីមើលអ្វីៗជុំវិញជីវិតព្រោះព្រះធម៌ហ្នឹងក៏កើតមកពីមនុស្សដែលគិតណាមនុស្សដែលធ្លាប់មានបទពិសោធន៍ហ្នឹងហើយបានទៅជាមានព្រះធម៌ណាអ្វីដែលខុសជាបទពិសោធន៍មួយអ្វីដែលត្រូវនាំមកនូវសេចក្តីសុខសេចក្តីចម្រើនក៏ជាបទពិសោធន៍មួយល្អណាយើងមើលនៅក្នុងវីដេអូតួល្បីល្បីដូចលីសៀវឡុងអីស្គាល់ទេឈិនឡុងស្គាល់ទេហ្នឹងហើយអីធ្លាប់លេងរឿងសងសឹកធ្លាប់ឃើញទេណាហើយតម្រងតែសងសឹកស្លាប់មនុស្សអស់ច្រើនណាស់មុំជាប់ហ្នឹងមែនទេហ្នឹងហើយមែនហ្នឹងហើយទីបំផុតបានអីពេលដែលសងសឹកហើយបានអីបានលុយហ្នឹងហើយសងសឹកចប់មួយរឿងបានលុយថ្លៃត្រូវហ្នឹងហើយណាប៉ុន្តែក្នុងរឿងដែលយើងកំពុងមើលហ្នឹងឃើញគេបកលុយឲ្យទេហ្នឹងហើយប៉ុន្តែក្រៅសាច់រឿងគេឲ្យលុយហ្នឹងហើយណាទីបំផុតខ្លាយទៅជាមនុស្សឯកោក៏មានដែរទីបំផុតនៃការសងសឹកគ្នាទៅវិញទៅមកអត់បានប្រយោជន៍អីទេណានឹងបើរឿងទៅសូមឲ្យនៅក្នុងវីដេអូហ្នឹងគេមាននិយាយពីមនុស្សល្អផងទេមានហើយគេមាននិយាយពីមនុស្សអាក្រក់ទេមានមនុស្សអាក្រក់មនុស្សលយទីបំផុតយ៉ាងម៉េចណាស់ហ្នឹងប៉ុន្តែវាលយមួយផ្លេតដែរណាស់ហ្នឹងប៉ុន្តែកុំភ្លេចថាចំក្រោយងាប់ណាគេលេងបញ្យលយើងប៉ុន្តែយើងវាចូលចិត្តយកតែកន្លែងលយវាស្មានតែងាប់ម្ដងហើយរស់ឡើងវិញដោយទូវីដេអូណាអត់ទេណាអត់មានធ្វើបែកក្បាលយកឈាមមកលាក់យកមកដាក់ដូចគេទេគេដាក់ឈាមលាក់ទេយើងឈាមមែនទេណាអាហ្នឹងបើរឿងទៅណាយកទៅគិតនិយាយខ្លីៗរឿងមួយផ្សេងពីទៀតផ្សេងពីវីដេអូរឿងផ្កាណាផ្កាផ្កាអីខ្លះដែលជាផ្កាល្អល្អផ្កាឈូកផ្កាម្លិះការចំប៉ាការចំបៃការកូឡាបការចិត្តអូគីដេការស្បៃរឿងការឈូករត់ទៅហើយមិញណាការចន្ទធូកោពេលយកពេលថ្ងៃណាហ្នឹងការយេហូបទៅពេលថ្ងៃហ្នឹងហ្នឹងហើយផ្កាទាំងអស់ហ្នឹងវាដកនៅណាដកនៅដី
ហើយដីហ្នឹងបើដីមិនមានជីវជាតិទេដុះល្អទេអត់ទេហើយជប់ការឈូកដុះនៅណាណាដុះនៅក្នុងទឹកហើយបើទឹកទៅទេអត់ភក់ដុះទេអត់ទេហ្នឹងហើយចឹងដើមការទាំងអស់ដើមខ្លះមានបន្លាទេណាកុលាបមានបន្លាទេណាកុលាបតែមានបន្លាអីទៀតអីទៀតឥឡូវចាំបន្តណាចាំបន្តកុលាបតែមានបន្លាណាងមានឧបសគ្គតែមានឧបសគ្គមែនមានមែនធ្លាប់ឯបណ្ដឹងណាហ្នឹងរឿងស្នេហាចាំនិយាយក្រោយណាដល់និយាយរឿងផ្កាសិនណាផ្កាសិនផ្កាយើងមើលក្នុងសួនច្បារដែលគេរចនាបាត់ដោយចម្រោះពូទៅផ្កាហ្នឹងវាយកមកវាចេះដើរមកដុះជាជួខ្លួនឯងឬក៏ដោយសារគេយកមកដាំហ្នឹងគេយកមកដាំហ្នឹងនៅក្នុងសួនក៏វាលម្អសួនទៅហើយបើសិនជាបេះយកមកដាក់ក្នុងថូក៏វាលម្អថូទៅហ្នឹងល្អអញ្ចឹងតែគេមិនបានគិតថាគល់វាយ៉ាងម៉េចឬវាមិនល្អយ៉ាងម៉េចទេគឺគេសំដៅយកតែផ្កាដើមឈើខ្លះវាល្អជាងដើមផ្កាទៅទៀតប៉ុន្តែគេអត់យកជាការទេក្នុងពិធីអីអីហ្នឹងគឺគេយកតែផ្កាថ្លាចង់លើកឡើងហ្នឹងចង់បញ្យល់បងប្អូនថាផ្កាវាខុសគ្នាអញ្ចឹងប៉ុន្តែកាលណាគេយកមកចម្រោះគ្នាក្នុងធូបមួយវាទៅជាផ្កាល្អហើយល្អទីតីទីតីពីគ្នាណាពេលណាដែលយើងចូលទៅកាន់សួនផ្កាឬក៏នៅក្នុងកញ្ច្រែងផ្កាមួយដែលគេរចនាទៅវាមានតម្លៃមធោមធោមយូមយូនោះវារាប់ដុល្លារណា10 20 50ដុល្លារក៏មានដែរណាហើយផ្កាទាំងអស់នោះដើមរបស់វាមិនមែនសុទ្ធតែល្អទេដើមខ្លះក៏មានបន្លាដើមខ្លះវាចមិនត្រង់ប៉ុន្តែបើកាលណាចេញផ្កាល្អយកឬក៏មិនយកណាដើមវាវាចប៉ុន្តែបើផ្កាវាល្អយកឬក៏មិនយកដើមល្អកាអន់យល់ឬក៏មិនយល់ហ្នឹងហើយនេះចង់បញ្ជាក់បងប្អូនថាមនុស្សយើងទាំងអស់គ្នាក៏ប្រៀបដូចជាដើមកាជាងដែរមកពីត្រកូលផ្សេងផ្សេងគ្នាទាំងអស់គ្នាហ្នឹងមែនទេជីវភាពស្មើគ្នាទេណាជីវភាពអត់ស្មើគ្នាទេមានក្រមានសមានខ្មៅណាហ្នឹងអីឋានៈគ្រូសាក៏អត់ស្មើគ្នាខ្លះជាមន្ត្រីពងដែរនោះខ្លះជាកសិករខ្លះជាគ្រូបង្រៀនអញ្ចឹងទៅប៉ុន្តែបានកូនមកចូលមកសិក្សារៀនសូត្រណានៅពេលណាដែលខ្លាយខ្លួនជាអ្នកចេះដឹងតើសភាពគ្រូសាយើងដែលក្រពីមុនហ្នឹងមករាំងស្ទះយើងមិនឲ្យធ្វើការបានទេណាគ្រូសាដែលមិនធ្លាប់មានឈ្មោះល្បីនឹងឬដែលមកហាមយើងមិនឲ្យទៅជាមនុស្សល្អមិនមែនទេមែនទេមិនមែនទេដូចដើមផ្កាដែលមិនល្អប៉ុន្តែបើបញ្ចេញផ្លែល្អអ្ហ៎ផ្កាល្អ
គឺអ្នកផងទាំងពួងគេត្រូវការណាយើងមើលដូចជាអ្នកដឹកនាំប្រទេសយើងរាល់ថ្ងៃបងប្អូនដឹងថាមានអ្នកដោយច្រើនដែលមានឋានៈយុសាខ្ពងពោះមកពីតកូលអ្នកក្រមានដឹងយ៉ាងដែរទេមានទេមានដឹងទេនឹងអតីតកាលជាអ្នកក្រណាណាអ្នកណាក៏អ្នកដឹងទៅណាណាមានអ្នកណាថាច្បាស់ទេបងណាឥឡូវហ្នឹងពេលហ្នឹងឯងពេលដែលនៅក្នុងជំនុំចំណោមប្រជុំក្នុងអង្គការណានីមួយឬក៏អង្គការងារតំណាងប្រទេសជាតិហ្នឹងគេនៅនិយាយរឿងក្រស្រួសារគាត់ពីមុនឬក៏គេគោរពគាត់តាមទូនាទីគាត់បច្ចុប្បន្នគេគិតកាលពីដើមឬក៏គិតបច្ចុប្បន្នហ្នឹងត្រូវគិតបច្ចុប្បន្នណាដូចផ្កាអញ្ចឹងគេមិនគិតថាដើមវាយ៉ាងម៉េចទេឲ្យតែបញ្ចេញផ្កាល្អគឺតែងតែទទួលលទ្ធផលល្អប៉ុន្តែអនិច្ចាម្យ៉ាងទៀតណាអនិច្ចាត្រង់ថាផ្កាគេត្រូវការតែពេលនៅស្រស់តែប៉ុណ្ណោះមែនមែនឬក៏ស្វិតនៅទុកដែរការឈូកនេះពេលស្វិតតិចទៀតទៅគេនៅទុកអញ្ចឹងទេអត់ទេគឺត្រូវតែបោះចោលនឹងចោលក្នុងប្រអប់មាសឬក៏ក្នុងធុងសំរាមហ្នឹងហើយចោលក្នុងធុងសំរាមមនុស្សយើងពេលដែលបានចំណេះចេះដឹងដូចជាផ្ការីកប៉ុន្តែបើប្រើប្រាស់ចំណេះនឹងមិនល្អយកចំណេះនឹងទៅប្រព្រឹត្តនៅអំពើមិនល្អគឺស្មើគ្នានឹងផ្កាដែលរោយហើយណាយើងចេះដល់ណាក៏ដោយប៉ុន្តែគេឈ្មោះមិនល្អប្រព្រឹត្តមិនល្អប្រៀបបីដូចជាផ្កាអស់សម្ផស្សដូចគ្នាដែរដូច្នេះត្រូវតែចូលធុងសំរាមណាយ៉ាងណាមិញគេឈ្មោះមិនល្អត្រូវបានមតិមហាជនគេបដិសេធថាមនុស្សមិនល្អសូម្បីយើងចេះដឹងប៉ុណ្ណាក៏ដោយតែលំអកិត្តិយសរបស់យើងនឹងត្រូវស្រពោនទៅដូចជាផ្កាដែលស្រពោនដូចគ្នាដែរណាមនុស្សយើងវាអាចខុសពីផ្កាផ្កាវារីកហើយតែងតែរោយតែមនុស្សយើងមានពេលរីកអត់រោយគឺរីកគុណធម៌ណាគុណធម៌កាលណាកាន់តែចម្រើនឡើងកាន់តែល្អឡើងកាន់តែប្របីឡើងកាន់តែជាទីស្រឡាញ់ពេញចិត្តនៃមនុស្សទូទៅទៅណាមិនមែនល្អមកផ្លេតមកផ្លេតដូចជារូបសម្ផស្សឬក៏ដូចជាផ្កាទេណានិយាយប៉ុណ្្នឹងមកចង់ធ្វើជាផ្ការីកឬក៏ធ្វើជាការរោយរីកម៉េចណារីកគឺរីកចរិយាល្អណាជាមួយនឹងចំណេះចេះដឹងណាហ្នឹងដឹងមួយរឿងទៀតហើយឧទាហរណ៍ការរីកហ្នឹងយល់ហើយប៉ុណ្្នឹងមែនទេយល់ទេយល់ហើយសិតតែកំឡោះកំមុំអស់ហើយយល់មិនប៉ុណ្ណឹងហ្នឹងណាហើយមួយរឿងទៀតចង់ឲ្យតំណាងសាសនាមួយឡើងមកពន្យល់ថាកុលាបមានបន្លាស្នេហាមានឧបសគ្គនឹងតើវាឧបសគ្គយ៉ាងម៉េចខ្លះអាត្មាវាមិនធ្លាប់ណាមើលមានទេមានសាសនាមួយខ្លះហានឡើងមកមកពន្យល់តិចឡើងម្នាក់មកប្រុសក៏បានស្រីក៏បានដែរណាណាឡើងមួយមកអត់ឃើញខ្ញុំកណាមានឈ្មោះ
មកកើតជារៀនថ្នាក់ទី11អឺនៃវិទ្យាល័យស្មីសោភ័ណ្ឌហើយជាដំបូងខ្ញុំគណាសូមគោរពព្រះគ្រូអង្គម្ចាស់ដែលមានវត្តមាននៅទីនេះព្រះអង្គគ្រប់ព្រះអង្គនិងលោកយាយលោកតាបងប្អូនសិស្សានុសិស្សជាទីគោរពពុទ្ធហង្សសារណង្គាចហាមិ